vì khám miên tự bạ tập chật còn đau ấy về tỉ đọ tà trôi chanh không mối ai nó có trôi này chóp trôi chóp phê Sắp bạn tắt chật Khám sẽ lành kê Hạt ấy kê sẽ lành nạp xanh lọc ta ơi nè mau bị kê khơi một giường kiss up ngay cái đôi chào anh từ đó có bài kia còn bê một kỳ bài cu đã kê mừ Hãy cho lọc ta mà bị ná Hạt ấy bạn dễ phải phanh ồ yêu cứ chu cơ nó mò bị nàn giang rồi hạ sân niêm trục đi ơi dập menชีวิตระบอบมนุษย์มีนรูกคือมีนรูกมีนรูกเติบไปติงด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 ิงวูวูวูviệc mấy bạn ảnh chân à anh ngon đó là chết là mấy bạn là cho thơ thành chân à ở bên chuột mà biết bây giờ tôi sắp tôi run lên tận mưa cặp ba là nè thấy nè cả ấy bà chết là do tôi sắp tôi vi vu đã nó không tật không pua nè khôi tịch ở lấy cho tật cho ấy mình khôi tôi sắp ê mình này tôi khôi tu sắp nhóm này tu sắp bao nhóm lên mùi tật ròn ấy thành chân nè chlong prít khôi mặt ở lâu hay bà giờ chiêm hả tới nè mà chia ba này lên tầng mấy con nó tập chia ba này nói bị miên bảo cả miên tầng ơi tu sắp xây cô chấm lại mà lèนี่แกห้าวทาตู้ซับฮอนนะโมดัลเอ็กไฟดีขลังแมนตู้ระซับไอ้แต่ละโจตักปะปันนังหายนื้อมันโคเตียนเอ้ยเปี้ยยืงตื่นกอสูวิงยืงนังติงปีใบดำใบพญากวนอีนังจามไฟปูปูanh được chụp lại đó là nhung sông thọt tục mơ sân bàn ắtปูsôngปูanh thọt muốiทอดเหรอบ้าเอ้ย sông thọt muốiปู บ้านเด้อ บ้าmuốiปีใบmuốiปีใบปูแจะไอ้เบโดเนี่ยโอ้โหมีเตี้ยปูมีเตี้ยสมรังเตี้ยโอ้โหชมไลน้ำปูเมื่อตื้อระเบียบโบราณมันต้าดอกเป็นมาเถอะชุดจังเป็นสมัยเป็นยังนะปูจังบัดนั้นขนมสระบอกขยมในพนมเปญนี่ก็ทำนึกชูดโอ้ชูดฮาไอ้ได้ปูยังเคยชมไลยังสมเซลฟี่มือเตี้ยน่ะโอ้ยสะอาดแมนกล้องราก็ฉบับได้นี่กล้องราฉบับหน้าตึงมุกตึงไกรคือทอดโดยฉบับใจมองโอ้เพื่อละยืงเบาประคายยืงนึงทิ้งหาบาทให้ดมไล่ไปวิ่งซ้ำรบนะปูเท่าไรประมาณฮอนนะเอ็กไฟดีนี่ฮะดมไล่ตรมตามมา$119เตปูยืงอันมีดอลลาร์เตในตรงยืงมีแต่ดอลลังลวกมีแต่มวยดำลังบานมันเพลิดรอบมันออกยืงจะว่านะบ้าพนมสางฟางขายประมุยอัดมีเพลียงต่อแต่ซอหายไอ้บานที่ไงนี่เลี้ยงและขลังมาลังเตปดามันช่วยขยมช่วยซื้อมาสัตว์ห่างจันหายสัตว์ไอ้มาเจียชเนียน่าปูมาปีน้านั่งเมียนไม่เพลียงไม่ไอ้เจ้เนี่ยยังสดการนั่งปวดโถ่แต่มันคือติวชาญเลยนะติวชาญหายไอ้มันนี่มาบังจากอะไรนี่น่ะติวชาญประกาศยอไซยงสดการห้างยงตาน่ะใจbịห้างหยดบัดติ้งมาตัวโยบconน่ะเลยนะซัมแมนใส่ในตองอูปัดเจียชนะมาพนัยปฏิเมียนเตปดาแมนโซบโกนเจ้าช่วยทายราตาเตปดาพองจุ๊บอ้นใช่ไปนี่มันต้องห้างยืงเตียนโอ้ยบองแบบสมรอห้างก็อ้นมาไงvậy cô bong này tao mấy nhỏ bong vô tu sắp bong tầm tinh này vô tờ lên một tập vuให้กดมาทาบองนั่งวิจัยตามไม่ขนมขลุ่นนั่งวิจัยตามไม่ให้อันไอ้เมื่อลูกเรียนกดด้วยเรื่องจูกระเลี้ยงด้วยจูกระเลี้ยงนกขนมเรื่องเช้าจังให้ดับเบ้สำได้บอกกดด้วยกล่องศอกเฮ้ยอัดโยนกดแมนน่ะ
ឥឡូវចាំអាផ្កានេះបងស្រោចឲ្យទុកវាសិនថ្ងៃហ្នឹងគឺថាដឹងតែភ្ញៀវច្រើនទេព្រោះថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងណាអញ្ចឹងឯងយកទូរស័ព្ទ Honor X5D នេះយកតែប្រើការទៅអូនឯងថតភ្ញៀវថតអីប្រហោះលើ Facebook អញ្ចឹងណាហើយអូនឯងដឹងមិនអត់យើងសាក់ថ្មម្ដងប្រើរហូតបាន3ថ្ងៃណោះ អូលយម៉ែបង លយណាព្រោះអីថាមពលថ្មរបស់វាធំអូន អូ កម្លាំងថ្មវាធំណា អូអញ្ចឹងបានថតភ្ញៀវវិញបងថតទូរស័ព្ទផង ហ្នឹងហើយអានេះស្រាលហើយស្ដងស្រួលកាន់ អូស្អាតហ្មងបងមកជុំមក បងយកទៅលេងមួយទឹកលេងមួយអីមកអេហ្មងវាអត់មានចូលទឹកទេវាមានប្រព័ន្ធការពារជំរាបទឹកទៀតហ៎ អញ្ចឹងអូនទៅធ្វើការណាម៉ែចាំជួយស្រោចផ្កាហងណា ពេលនេះបានទូរស័ព្ទប្រើ នេះគឺជាទូរស័ព្ទ Honor X5D ណាបងប្អូនបាទអ្វីដែលខ្ញុំពេញចិត្តខ្លាំងនោះគឺថាវាមានថាមពលថ្មធំរហូតដល់ 5260 មីលីអាំពែណោះគឺថាយើងអាចប្រើប្រាស់បានរហូតដល់3ថ្ងៃដោយមិនចាំបាច់សាក់ថ្មញឹកញាប់ណាបងប្អូនហើយអ្វីដែលពិសេសនោះគឺថាកម្លាំងម៉ាស៊ីននិងទំហំផ្ទុកទិន្នន័យរបស់វាគឺថាអេមតែម្ដងសម្រាប់ Honor X5D នេះបំពាក់ RAM 8G គឺ 4+4G ណាបងប្អូនហើយជាមួយនឹង memory 64G ហើយបងប្អូនក៏អាចបន្ថែម memory ក្រៅបានទៅដល់1 ទេណោះគឺថាអេមតែម្ដងចំណែកឯ X5D Plus វិញបំពាក់ជាមួយនឹង RAM 8G 4+4 ហើយនឹង memory 128G បងប្អូនក៏អាចបន្ថែមជាមួយនឹង memory ក្រៅបានរហូតដល់1 ទេបានដូចគ្នាណាបងប្អូនបាទហើយអ្វីដែលពិសេសនោះគឺថាទូរស័ព្ទមួយគ្រឿងនេះគឺមាន AI កាមេរ៉ាណាបងប្អូន Honor X5D នេះបំពាក់ជាមួយនឹងកាមេរ៉ាមុខគឺ5 megapixel និងកាមេរ៉ាក្រោយ13 megapixel ជាមួយនឹងកាមេរ៉ា AI ថែមទៀតផងបងប្អូននិយាយទៅជាមួយនឹងកាមេរ៉ា AI នេះគឺថាវាថែមរូបភាពឲ្យយើងនឹងគឺកាន់តែស្រស់ស្អាតហើយកាន់តែច្បាស់ណាបងប្អូនចំណែកឯ Honor X5D Plus នេះបំពាក់ជាមួយនឹងកាមេរ៉ាមុខ5 megapixel និងកាមេរ៉ាក្រោយ50 megapixel រួមជាមួយនឹងកាមេរ៉ា AI ថែមទៀតផងបងប្អូនហើយសម្រាប់ទូរស័ព្ទមួយគ្រឿងនេះគឺថាវាប្រើប្រាស់ជាមួយនឹងបច្ចេកវិទ្យាការពារទឹកនិងធូលីកម្រិត IP54 មិនខ្លាចទឹកនិងមិនខ្លាចភ្លៀងហើយមិនខ្លាចធូលីដីចូលឡាយបងប្អូនបាទធានាថាប្រើដោយមានសុវត្ថិភាពមកអេមតែម្ដងហើយសម្រាប់អេក្រង់វាវិញគឺថាធំច្បាស់ល្អត្រជាក់ភ្នែកតែម្ដងគឺទំហំរហូតដល់ 6.74 អ៊ីងឯណោះនិយាយទៅគឺថាអេមបងប្អូនបាទមើល YouTube មើល TikTok លេងហ្គេមអីគឺថាពេញចិត្តស្ដោកជាមួយនឹងកម្រិត90 Hz គឺយើងអូសរលូនជាមួយនឹងបច្ចេកវិទ្យាការពារភ្នែក Honor ទៀតនិយាយទៅគឺថាតម្លៃប៉ុណ្ណេះគឺអេមតែម្ដងកម្លាំងម៉ាស៊ីនឯតម្លៃរបស់វាវិញបងប្អូនដឹងបានអត់សម្រាប់ Honor X5D គឺមានតម្លៃ$119ឯ Honor X5D Plus មានតម្លៃ$139សម្រាប់ទូរស័ព្ទ Honor X5D នេះគឺថា design មកជាមួយនឹងរូបរាងស្រស់ស្អាតនិងទាក់ទាញជាមួយនឹងទម្ងន់ស្រាលត្រឹមតែ186ក្រាមតែប៉ុណ្ណោះនិងកម្រាស់ស្ដើងត្រឹមតែ 7.89 មីលីម៉ែត្រតែប៉ុណ្ណោះបងប្អូនហើយមាន3ជម្រើសមានដូចជា Black Silver ហើយ Blue ណាបងប្អូន